ឯកឧត្តមចិនម៉ាលីនរដ្ឋលេខាធិការក្រសួងយុតិធធម៌តំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមកើតរដ្ឋរដ្ឋមន្ត្រីក្រសួងយុតិធធម៌បានអញ្ជើញជាគណៈអធិបតីក្នុងពិធីទស្សនទានសិក្ខាសាលាដំបូងស្ដីពីការរៀបចំយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនៅសន្តិការសាន់វេជុំវិញព័ត៌មាននេះដែរកញ្ញាសៃរតសូមធ្វើសេចក្តីរាយការណ៍ក្រសួងយុតិធម៌រៀបចំសិក្ខាសាលាយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនៅកម្ពុជាឲ្យមានលក្ខណៈពេញលេញនិងមានប្រសិទ្ធភាពបច្ចុប្បន្ននេះប្រទេសកម្ពុជានៅមិនទាន់មានក្របខ័ណ្ឌច្បាប់និងគោលនយោបាយណាមួយដែលបង្កើតឡើងនៅក្នុងគោលបំណងសម្រាប់ការអនុវត្តនៅក្នុងវិស័យដោះស្រាយវិបត្តិក្រៅប្រព័ន្ធតុលាការនៅឡើយនោះទេដើម្បីសម្រេចបានគោលបំណងក្នុងការប្រមូលធាតចូលបន្ថែមពីស្ថាប័នពាក់ព័ន្ធអង្គតុលាការអង្គការសង្គមស៊ីវិលព្រមទាំងដៃគូអភិវឌ្ឍន៍ជាតិនិងអន្តរជាតិនៅក្នុងការរៀបចំជាឯកសារទស្សនៈទាននិងកំណត់នៅចក្ខុវិស័យសម្រាប់ការដោះស្រាយវិបត្តិនៅក្រៅប្រព័ន្ធតុលាការនៅកម្ពុជាឲ្យមានភាពពេញលេញនិងមានប្រសិទ្ធភាពក្រសួងយុតិធម៌បានរៀបចំសិក្ខាសាលាស្ដីពីការរៀបចំយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនៅកម្ពុជាដែលប្រព្រឹត្តទៅនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2021នៅសន្តិការសាន់វេភ្នំពេញក្រោមអធិបតីភាពឯកឧត្តមចិនម៉ាលីនរដ្ឋលេខាធិការក្រសួងយុតិធម៌តំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងយុតិធម៌រួមជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋស្ថាប័នតុលាការដៃគូអភិវឌ្ឍន៍អង្គការសង្គមស៊ីវិលគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានិងគ្រឹះស្ថានអប់រំរដ្ឋនិងឯកជនសរុបទាំងអស់ប្រមាណជា700នាក់នៅក្នុងកម្មវិធីនេះផងដែរឯកឧត្តមរដ្ឋលេខាធិការក្រសួងយុតិធម៌ចិនម៉ាលីនបានឲ្យដឹងថាគោលបំណងនៃការរៀបចំសិក្ខាសាលាថ្នាក់ជាតិនេះគឺសំដៅប្រមូលធាតចូលពីក្រសួងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋស្ថាប័នតុលាការដៃគូអភិវឌ្ឍន៍អង្គការសង្គមស៊ីវិលគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានិងគ្រឹះស្ថានអប់រំរដ្ឋនិងឯកជនក្នុងការរៀបចំជាឯកសារទស្សនៈទាននិងកំណត់យន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការហើយគោលបំណងជាលក្ខណៈនោះគឺតកតងទៅនឹងផ្ដល់ឱកាសជូនដល់គ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ចែករំលែកបទពិសោធន៍ពាក់ព័ន្ធទៅនឹងការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាការចាំបាច់ក្នុងការរៀបចំជាឯកសារទស្សនៈទាននិងកំណត់នៅចក្ខុវិស័យសម្រាប់ការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដែលកំណត់អំពីគោលការណ៍នៃការរៀបចំច្បាប់ស្ថាប័នយន្តការនិងគុណភាពប្រមូលផ្ដល់មតិយោបល់តម្រូវការនិងអនុសាសន៍ការចាំបាច់ក្នុងការរៀបចំជាឯកសារទស្សនៈទាននឹងកំណត់នៅចក្ខុវិស័យសម្រាប់ការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដែលកំណត់អំពីគោលការណ៍នឹងការរៀបចំច្បាប់ស្ថាប័នយន្តការនិងគុណភាពរដ្ឋលេខាធិការក្រសួងយុតិធម៌ឯកឧត្តមចិនម៉ាលីនបានមានប្រសាសន៍យ៉ាងដូចនេះថាពិសេសរឿងដីធ្លីដែលបកគោលការណ៍គាត់ដោះស្រាយគាត់សកម្មមែនក៏ប៉ុន្តែដោយសារគាត់បានប្រយោជន៍ពីការដោះស្រាយជាពិសេសរឿងដីធ្លីគាត់ដោះចុះដោះឡើងបានគាត់ទាំងអស់អញ្ចឹងដើម្បីធានាឲ្យបានលើប្រសិទ្ធភាពនៃការដោះស្រាយយន្តការនេះដែលវាសំខាន់សម្រាប់កម្ពុជាគឺក្រសួងយុតិធម៌បានដាក់ចេញនៅទិដ្ឋាការអន្តរជាតិក្នុងការរៀបចំជាយន្តការមួយគឺក្របខ័ណ្ឌច្បាប់ពាក់ព័ន្ធដល់ការរៀបចំយន្តការដោះស្រាយវិបត្តិការពន្ធដារការអញ្ចឹងក្របខ័ណ្ឌច្បាប់នេះនឹងកំណត់ទៅតាមស្ថាប័នណាអ្នកគ្រប់គ្រងលើថ្នាក់ជាតិវិបិច្ចលើថ្នាក់ក្រោមជាតិទៅវិបិច្ចហើយតួអង្គណាដែលអាចមានគុណវុឌ្ឍិគុណសម្បត្តិក្នុងការធ្វើការដោះស្រាយវិវាទនេះបានមិនមែនគ្រប់គ្នាទាំងអស់ទៅតែអាចធ្វើការដោះស្រាយបានទេតែមានជំនាញអីមានទទួលការបណ្ដុះបណ្ដាលយ៉ាងខ្លះហើយមានគុណវុឌ្ឍិខ្លះទើបបានទទួលនៅសិទ្ធិឬក៏ទទួលបាននីតិសម្បទាក្នុងការដោះស្រាយវិវាទនេះណាហើយយន្តការទូពិនិត្យគុណភាពតើដោះស្រាយទទួលបានគុណភាពដែរដែរឬក៏អញ្ចឹងសិក្ខាសាលាយើងគឺថាយើងចង់បានកំណត់នៅយន្តការមួយហើយមែនទែនក្រុមការងារបច្ចេកទេសរបស់ក្រសួងយុតិធម៌បានរៀបចំជាស្តីព្រៀងឯកសារទស្សនៈទានរួចហើយស្តីព្រៀងឯកសារទស្សនៈទាននេះគឺកំណត់ថាតើការរៀបចំយន្តការដោះស្រាយវិបត្តិនៅកម្ពុជានឹងគួររៀបចំបែបម៉េចតែយើងបានធ្វើការសិក្សាស្រាវជ្រាវពីបទខានជាតិនិងអន្តរជាតិតើគេកំណត់បែបម៉េចយើងស្រាវជ្រាវពីបទពិសោធន៍នៃការអនុវត្តបណ្ដាប្រទេសទៅទៀតតែពីអនុវត្តបែបម៉េចយើងសិក្សាស្រាវជ្រាវពីយន្តការដែលយើងធ្វើនៅពេលកន្លងមកជួបបញ្ហាបែបខ្លះហើយជាពិសេសគឺបរិបទរបស់កម្ពុជាមានកត្តាសង្គមវប្បធម៌បន្តពីនេះតើតើយើងគួររៀបចំបែបម៉េចដើម្បីស្របតាមបរិបទរបស់ប្រពៃនេះនិងវប្បធម៌របស់យើងណាហើយឯកសារនេះគឺបានរៀបចំរួចហើយក៏តែដើម្បីឲ្យវាមានលក្ខណៈគ្រប់ជ្រុងជ្រោយឆ្លើយតបបានទៅនឹងគ្រប់វិធីពាក់ព័ន្ធទាំងអស់ហើយសេរីប្រកាសបន្ត
បស់សង្គមជាតិគឺយើងចង់ឲ្យមានការចូលរួមយើងមិនចង់ថាយន្តការនឹងរៀបចំដោយក្រសួងតែម្នាក់ឯងគឺយើងចង់មានការចូលរួមគ្រប់ភាគីពាក់ព័ន្ធទាំងអស់រួមមានសង្គមស៊ីវិលដៃគូអភិវឌ្ឍន៍អ្នកជំនាញការជាតិអន្តរជាតិណាអ្នកសិក្សាស្រាវជ្រាវអីគ្រប់ទាំងអស់ដើម្បីផ្ដល់យោបល់ដល់ជាតិចូលឲ្យឯកសារនេះក្លាយទៅជាឯកសាររបស់គ្រប់ភាគីពាក់ព័ន្ធទាំងអស់មិនមែនជាឯកសាររបស់ក្រសួងយោធាទេហើយយន្តការដែលដាក់ចេញពីឯកសារនេះទៅគឺអាចឆ្លើយបានឆ្លើយតបបានទៅនឹងស្ដីតការរបស់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាងបានសិក្ខាសាលាលើកដំបូងនេះយើងមានការចូលពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់បន្តិចទៀតពួកគាត់នឹងធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងបទពិសោធន៍របស់គាត់ណាពីសង្គមស៊ីវិលពីខាងកលាការពីស្ថាប័នរដ្ឋណាពីអ្នកជំនាញការសិក្សាស្រាវជ្រាវអ្នកបច្ចេកទេសភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិត